ha e ខ្លាចមកប៉ាត់អត់អ្នកមើលកូនខ្លាចស្អុយឈ្មោះដល់គ្រួសារអូនខ្លាចមកប៉ាត់អត់អ្នកមើលកូនខ្លាចស្អុយឈ្មោះដល់គ្រួសារអូនទឹកដៃស្រក់មិនស្មើទឹកចិត្តស្នេហាមិនអាចបាំងដុំអត់នេះអើកាប់តិចតិចទៅខ្លាចជាប់ខ្ញុំកាប់តិចតិចខ្លាចមិនដល់ខ្ញុំកាប់តិចតិចទៅខ្លាចជាប់ខ្ញុំកាប់តិចតិចខ្លាចមិនដល់ខ្ញុំកាប់តិចតិចខ្លាចហាចារំកាប់តិចតិចខ្លាចនាងនឹងខ្ញុំអីហើអេអីកូនឯងមករំស្អីតត្រាក់ត្រើតអីកន្លែងហ្នឹងហ៎ខ្ញុំឃើញឲ្យឯងរំខ្ញុំរំដែរទៅខ្ញុំស្ដាយភ្លេងអើស្ដាយភ្លេងវាចេះត្រូវហើយប៉ុន្តែរំឲ្យត្រូវចង្វាក់គេផងណាក៏ត្រឹមគេគេរំចេះហាអេនឹងមកវាត្រូវចង្វាក់កត្រឹមតែត្រូវនៅតិចតិចឡើយឯងហាត់តិចទៀតទៅវាច្បាស់ហើយណាចាអើចំញុំមានរួមហើយថ្ងៃហ្នឹងអើឯងកើតអីមិនមកកំសត់នៅក្រុមน้ําឈើនឹងចឹងហើយមានរុកម៉ែទៀតណាអូវាចេះទេកូនអើយអូនឹកម៉ែឯងពេកស្លាប់ចោលអូយូរហើយហើយដើមឈើនេះគឺជាដើមឈើស្នែរវាងអូអានឹងម៉ែណែអញ្ចឹងក៏យករុកម៉ែឯងនឹងមកតាំងនៅក្រុមដើមឈើនឹងទៅអូតាមប៉ាត់អូនឹកម៉ែអូហើយដើមឈើនោះខ្ញុំរហើយគេកាប់ពីបីដងហើយកាប់តិចតិចបានហើយខ្លាចម៉ែយំអើយយំអីបងងាប់ហេះគ្រាន់តែទៅលេងសុខសោះក៏ដាក់អីវ៉ាន់ទៅពីងប៉ងអញញ៉ៃម៉េះអើយចាំតិចសោះនឹងណាគ្នាដាក់អីវ៉ាន់ទៅនឹងដើម្បីទៅភ្ជុំបិណ្ឌណាខ្លាចអ៊ូចាស់គាត់អត់មានអីប្រើប្រាស់យល់អត់នេះអំបោះយើងណាសល់ម៉ាកាណូយើងយកឲ្យគាត់ទៅអើយហើយកាភ្លើងនឹងយកទៅធ្វើអីអូកាភ្លើងនេះយកទៅបាញ់ថ្នាំអូនទៅជួយធ្វើការងារស្រែចម្ការគាត់អើយបងអាយបងបាញ់មិនទៅនៅក្នុងហ្មងទៅមើលនិយាយខ្ញុំបិណ្ឌមួយឆ្នាំមានម្ដងយើងត្រូវទៅលេងអ្នកមានគុណចឹងឯងអូនហើយមិនតែប៉ុណ្ណោះយើងត្រូវតែទិញរបស់របរផ្ញើគាត់ហើយអ្នកឯងបានអីគេនោះអូយណែខ្ញុំមានម៉ាសាទេមិនដូចបងឯងទេផលិតផលរបស់ខ្មែរបេវរិចចេះវ៉ាវលុយម៉ែអូនណែបើយើងទៅស្រុកយើងទិញអានឹងទៅម៉ាសាហ្នឹងគឺថាត្រូវតែម្ដងអូនមានសពគ្រប់ទាំងអស់តែម្ដងអានឹងសម្រាប់យើងជូនចាស់ចាស់តោះឥឡូវយើងទៅហ្មងហើយកេះនោះបងដាក់អីគេទៅនោះអូកេះនេះអត់មានដាក់អីទេអូនតែទេហ្មងព្រោះអីបងទៅស្រុកហ្នឹងបំណងរបស់បងគឺថាយើងជូនអ៊ូតិចតួចហើយបន្ទាប់មកយើងយករបស់អ៊ូមកវិញអញ្ចឹងណាកុំឲ្យខាតព្រោះអីនេះដូចអ៊ូគាត់ចិញ្ចឹមទាកប៉ាចិញ្ចឹមមាន់អីគឺថាខ្ញុំធំមកហើយកអីយើងដាក់មកវាអត់ខាតទេអើយអញអើយមិនដឹងតែធ្វើបនឬក៏ធ្វើបាបទេអ្ហាអូយអូនបាបប៉ុនអីទេអ៊ូកូនយើងតាវាមានទៅមានមកអញ្ចឹងឯងជីវិតហ៎អានឹងគេហៅថាវាវិវត្តជីវិតណាមកអីទេយើងជូនគាត់ច្រើនហើយតាខ្វល់អីអោបិទមកចិត្តជុំហើយពុំតាន់ឃើញកូនមកលេងស្រុកមិនដឹងថាវាមកអត់ទេឆ្នាំនឹងកាត់ចិត្តតាបងអើកូននេះយ៉ាតពីងទៅពងជាងអញនឹងម៉ែឯងពីកំមុំទៀតវ៉ែអត់ទេអូអានេះកេះតេណា
ដាក់អង្គយកទៅវិញហ្នឹងណាព្រោះអីកូនធ្វើការនោះមិនទៅមានលុយមានកាក់ដែរហើយនេះប្រពន្ធខ្ញុំមានអីផ្ញើអ៊ូដែរអីនេះក៏មិនបាច់ផ្ញើបាច់អីទេអើព្រោះថាមិនម៉ានៅលើម៉ូតូនឹងស្រាប់បាច់ឆោះនេះបត់ក្បាលទៅវិញទៅមកទៅអូយអ៊ូខ្ញុំនិយាយលេងតើអ៊ូក៏ប៉ិតទៅមកនេះគឺថាចាប់ការងារណាណោះក៏មកជួយអ៊ូពេលប្រជុំនេះមកជួយបាញ់ឆ្នាំជួយអីទៅនេះក៏ភ្លើងជួយបាញ់ឆ្នាំស្រែស្រូវចកាអ៊ូទៅមកនេះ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 ប្រពន្ធកូនយកមកនេះត្រូវហ្មងមកឈុតហ្នឹងអានេះគេហៅថាផលិតផលរបស់ខ្មែរ Beverages និយាយទៅម៉ាសេនេះគឺថាមានទាំងអស់តែម្ដងអ៊ូអាមានស្អីខ្លះហ្នឹងបេះហេមកឈុតរបស់គេតំណងណានេះអូមានច្រើនណាស់អ៊ូនេះមានដូចជា Aicola Express Work Kiss ហើយមិនតែប៉ុណ្ណោះនេះទឹកពីសាកម្ពុជាទៀតអ៊ូអើហ្នឹងហើយអ៊ូឃើញគេណែគេទិញឲ្យជីដូនជីតាគេប៉បបការីទាំងយូរទាំងយូរយកទៅធ្វើប៉ុនតំណងណាស់អ៊ូចង់បានអាហ្នឹងបាទអ៊ូហើយមិនតែប៉ុណ្ណោះផលិតផលទាំងអស់នេះញ៉ាំឆ្ងាញ់ហើយមានឱកាសឈ្នះរង្វាន់ច្រើនទៀតហើយមានណែណែឈ្នះរង្វាន់ដូចជាឡានទំនើបស៊េរីចុងក្រោយម៉ូតូទំនើបស៊េរីចុងក្រោយទូរស័ព្ទទំនើបស៊េរីចុងក្រោយនិយាយទៅរង្វាន់ច្រើនណាស់អ៊ូបាទអូនចុះពីលើម៉ូតូមកជូនអ៊ូមកចុះមកអេនេះដោះកម៉ាផងយើងយកប៉ុនទៅវិញយើងរស់ស៊ីមានបានពីអ្នកប្តីហ្វុនមកអ៊ូកូនជូនអ៊ូខែមុនសន្តិដៅខ្ញុំនេះអាសាធុកសាធុកណាស់កូនប្រុសកូនស្រីមានទធាជ្រះថ្លាខែមនសនដូវមានតៃទៀនមកជូនអ៊ូនៅក្នុងថ្ងៃនេះអូយមានតាំងពីផលិតផលខ្មែរបូវរីជីសណាមានច្រើនអស្ចារ្យមានតាំងពីអាយកូឡានិងទឹកពីសាកម្ពុជានិងណែអូច្រើនណាស់រៀបរាប់មិនអស់ទេអញ្ចឹងណែឲ្យកូនប្រុសកូនស្រីរកស៊ីមានបានកើតការវាគុំតិចតិចចម្រុងចម្រើនដាក់ចុះដោះឡើងជាលំដាប់ចាប់ពីពេលនេះតរៀងទៅឲ្យរកស៊ីកើតមាសដូចគេចាក់រកស៊ីកើតប្រាក់ដូចគេកជួបទៅនឹងពុតពរ4ប្រការអាយុវណ្ណៈសុខៈពលៈ8ឃ្លៀងឃ្លាតឡើយឲ្យកូនទៅទីណាកន្លែងណាមានទេវតាជួយថែរក្សាទិសទាំង8ប្អិនប្រព្រំប្រយមប្រការបច្ចៈតឡកបាជាកតិនតស័យតមានតរិមានដៃចេះឈ្នះអស់មានសត្រូវមកពីមុខក៏សុំឲ្យរំលងសត្រូវណាមកពីខ្នងឲ្យរលីសត្រូវណាមកឆ្ងាយខ្លាយទៅជាមិត្តណារស៊ីចិត្តមានបានកូនណាសាធុកសាធុកអូចឹងណែនាំគ្នាចូលផ្ទះសិនទៅណាអើអង្គុយមួយថ្ងៃរៀងក្តៅរៀងស្រីទឹកជាពិសេសឲ្យពមឲ្យឬស្ងួតកឥឡូវដាក់ខ្ទិះមួយមើលវាតិចអំពងខមើលវិញអាយ៉ាអីយ៉ាមានរង្វាន់មកគេមែនបែបដាក់មកខ្ទិះមើលវាមិនវិញអមថ្ងៃណាស់វិញយល់ចិត្តអូបងប្អូនទាំងអស់គ្នាអត់ដឹងថាត្រូវទិញអីទៅស្រុកសម្រាប់ជុំបិណ្ឌមែនទេបងប្អូនមកទិញផលិតផលខ្មែរ Beverages ធានាថាឆ្ងាញ់ហើយឆ្នាំរង្វាន់ច្រើនទៀតហើយផលិតផលរបស់យើងមានដូចជា Aicola ដបចំណុះ500មីលីលីត្រជាមួយនឹងអាហារថ្ងៃជុំបិណ្ឌកាន់តែឆ្ងាញ់និងមានឱកាសឆ្នាំរង្វាន់ឡានស៊េរីទំនើប Toyota Rai និងម៉ូតូ Honda Scoop 2024ហើយនឹងទូរស័ព្ទដៃ Samsung A55 និងរង្វាន់លុយសុទ្ធជាច្រើនសន្ធឹកសន្ធាប់ទៀតហើយមិនតែប៉ុណ្ណោះនៅក្នុងនេះក៏យើងមានផលិតផល Express ចំណុះ500មីលីលីត្រថ្មីរសជាតិ Strawberryឆ្ងាញ់ហ្មងនឹងឈ្នះរង្វាន់ឡាន Toyota Rai ម៉ូតូ Honda Beat និងទូរស័ព្ទ Samsung Galaxy A55 និងលុយសុទ្ធរាប់លានរង្វាន់ទៀតណាបងប្អូនហើយមិនតែប៉ុណ្ណោះហើយយើងមានជាមួយនឹងភេសជ្ជៈ Work គឺជាភេសជ្ជៈប៉ូវកម្លាំងកោះឈ្នះកោះឈ្នះរង្វាន់ឡានកោះកែ Mitsubishi Xpander និងម៉ូតូ Honda Dream Series ថ្មីជាតលេងស្រុកហើយមិនតែប៉ុណ្ណោះហើយយើងមានរង្វាន់ទូរស័ព្ទស៊េរីទំនើប Samsung A55 និងរង្វាន់លុយសុទ្ធជាច្រើនទៀតហើយនៅក្នុងនេះហើយក៏យើងមានផលិតផល Kiss ជាភេសជ្ជៈប៉ូវកម្លាំងរសជាតិម៉ុងតុលផ្ដល់
មពលខ្លាំងត្រជាក់បំពង់កនិងឈ្នះរង្វាន់ឡានតូយតារ៉ៃនិងម៉ូតូស៊េរីថ្មីជិះទៅលេងស្រុកសំខាន់ខីមានរង្វាន់ទូរស័ព្ទស៊េរីទំនើបគឺ Samsung A55 និងរង្វាន់លុយសុទ្ធជាច្រើនទៀតហើយមិនតែប៉ុណ្ណោះហើយយើងមានជាមួយនឹងទឹកវិសាកម្ពុជាដកកកដកក្លិននិងសារធាតុមិនចាំបាច់ចេញព្រមជាមួយនឹងការបន្សុទ្ធគ្រប់ដំណក់ទឹកជាមួយនឹងបច្ចេកវិទ្យា Smart Triple Filter ហើយមិនតែប៉ុណ្ណោះខ្មែរ Beverages ធ្វើឲ្យអ្នកខ្លាយជាអតិថិជនមហាសំណាងឈ្នះឡានឈ្នះម៉ូតូទុកជិះទៅលេងស្រុកនៅពេលជុំបិណ្ឌណាបងប្អូន